យអាសាថាប្របួនដើរលេងមួយថ្ងៃហើយឈរចាំវាឡើងយូរហើយអត់ឃើញមកលេងអត់កាត់ទេរត់ទៅហៅវាដល់ផ្ទះសិនចាំមើលទៅដល់ផ្ទះវា អើយថ្ងៃនេះម៉ែខ្ញុំនៅចាំផ្ទះអត់ឲ្យទៅដើរលេងផងហើយប្រាវគុកឲ្យចាំនៅក្រោមណាមព្រីងដឹងតែម៉េចហើយ អឺអាសាណាទេតាចូលទៅសួរវិធីសិនអាសាលើយអញទៅដើរលេងមួយអញអត់ អញបានទៅទេអើយម៉ែខ្ញុំនៅចាំផ្ទះ ឥឡូវទៅដើរលេងមួយអញនៅព្រៃខាងក្រោយ អេទៅព្រៃខាងក្រោយម៉េចហ่ะម៉ែអញថានៅក្នុងមានអេលៀនណា អេលៀនអញអីទេអេលៀនណាមាននៅលើផែនដីហ៎ អេថាមត្រូវដែរឯងបើម៉ែអញប្រាប់ថានៅព្រៃខាងក្រោយនឹងមានអេលៀនអញខ្លាចអេលៀនស៊ីអញ បើអត់ទៅអត់ទៅអញទៅដើរលេងមួយខ្ញុំក៏បានដែរ អើ អាឃីមអើយបាទឃីម មានការអីអាកុកអា អញទៅដើរលេងព្រៃក្រោយមួយអញអត់ អេតែប្រៃខាងក្រោយហ្នឹងពុកអញថាមានអេលៀនអា អេអានេះមួយទៀតហើយមិញអាសាថាមានអេលៀនអានេះក៏មានអេលៀនអាជឿទេអា ពុកអញគាត់កុហកអញទៅដឹងអាគាត់អត់ចង់ឲ្យអញទៅលេងនៅព្រៃខាងក្រោយអាកុកបាទណាចង់ដឹងថាមានអេលៀនឬក៏មិនមានតោះទៅមើលអី តោះ អាកុកយើងដើរមកដល់ព្រៃក្រោយហើយអត់ឃើញអេលៀនផងឯណាអេលៀនណាអញសង្ស័យតែពុកអញកុហកអញទៅដឹងអាអេលៀនបែងមានមែនចាញ់អញឃើញមក ពួកអាក្មេងឯងហ៊ានមករកយើងដល់កន្លែងផងហ៎យើងនឹងចាប់ពួកឯងស៊ី អើយអឺអឺអាអាកុកអាហ្នឹងហើយអត់ជឿពុកអញពុកអញទៅមានអេលៀនមានអេលៀនមែន អាគីមិននិយាយដល់កាត់ទៀតឲ្យមករត់ទៅ អើហើយ រ៉ាក់ពីរនេះរត់មកពីនេះផៃផៃនោះ អញរត់មកពីព្រៃខាងក្រោយហ្នឹងអាសាឡើយមើលពួកអញជួបអេលៀន អឺតាមម៉េចជួបអេលៀនអញថាមានអេលៀនអេលៀនហើយ ចាណាដឹងអាបើពួកអញមិនដែរឃើញផង សំណាងហើយឯងដែលអេលៀនអត់ចាប់ស៊ីកុំអីងាប់បាត់ អឺអត់ចាប់ស៊ីអាម៉េចវាចង់ចាប់ពួកអញស៊ីតើតែពួកអញរត់តាន់ អើលើក្រោយកុំឲ្យទៅលេងព្រេងទៀតឯង អញដឹងហើយបើចាំងទៅផ្ទះហើយណា អើ មកកុក